លោកលោកស្រីនិងភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលមកជាអធិបតីនៅអធិបតីអធិបតីពីនេះតែដើម្បីកៅខខានយូរសម្បត្តិសូមអញ្ជើញអស់លោកដែលមកខាងគៀងខាងស្ដាំខាងឆ្វេងសម្បត្តិសូមអញ្ជើញឡើងចាប់ចាប់មហូបជាបន្តបន្តបាទប៉ុន្តែសូមអញ្ជើញឡើងម្ដងបន្តបន្តបន្តបាទសូមអរគុណThank you.